អរគុណស្វាគមន៍មកកាន់ Channel KX Money Online អូខេថ្ងៃនេះដែរខ្ញុំមាន website ថ្មីទៀតដែរចង់ចែកលេខពុកម៉ែបងប្អូនទាំងអស់គ្នាអូខេថ្ងៃនេះដែរខ្ញុំមាន website ថ្មីដែលចង់ចែកលេខពុកម៉ែបងប្អូនទាំងអស់គ្នាជាមួយ website មួយនេះគឺលុយមែនតើជាមួយការរកលុយជាមួយ website មួយនេះគឺ free ច្រើនដែរចំនួនរហូតដល់20,000កាក់សម្រាប់ឲ្យពុកម៉ែបងអូនតោះគ្នានឹងទីងក្រុមចៅសមុទ្រដើម្បីរកលុយ free ជាមួយ website មួយនឹងអូខេជាមួយ website មួយនឹងជាមួយការចុះឈ្មោះអីវ៉ាន់គឺងាយស្រួលទេជាមួយការចុះឈ្មោះអូខេហ្នឹងហើយតោះឥឡូវកុំឲ្យខាត់ពេលយូរចុចនៅខាងក្រោម description របស់ខ្ញុំទៅបើសិនជាពុកម៉ែបងប្អូនតោះគ្នាចាប់អារម្មណ៍អូខេនឹងហើយដែលចូលចិត្តរកលុយតាមរយៈអនឡាញនឹងហើយតោះឥឡូវចូលទៅខាងក្រោម description របស់ខ្ញុំដាក់ link ដើម្បីឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាចុះឈ្មោះជាមួយ website មួយហ្នឹងអូខេនឹងហើយតោះនៅពេលដែលចុចចូលតាម link របស់ដែលខ្ញុំដាក់នៅខាងក្រោម description របស់ខ្ញុំហ្នឹងអញ្ចឹងពុកម៉ែបងប្អូនទាំងអស់គ្នាច្បាស់ជាមកដល់ទម្រង់មួយនេះហើយអូខេអញ្ចឹងពុកម៉ែបងប្អូនទាំងអស់គ្នាខ្ញុំសូមជូនមួយគៀកតិចនឹងហើយនេះសូមចុចក្លោននេះដើម្បីលូតក្លោនចុះឈ្មោះជាមួយ website មួយហ្នឹងអូខេបើសិនជាពួកម៉ែបងប្អូនទាំងគ្នាអត់ចុចយីតើអត់ចុចក្លោនហ្នឹងទេអត់មានក្លោនចុះឈ្មោះជាមួយ website មួយហ្នឹងទេអូខេមួយទៀតខ្ញុំសូមបញ្ជាក់មួយទៀតនៅពេលដែលចុចទៅក្នុង website មួយហ្នឹងពួកម៉ែបងប្អូនទាំងគ្នាសូមទៅ copy នេះអាលេខកូដ account page របស់ពុកម៉ែបងប្អូនទាំងគ្នានឹង copy ឲ្យមកអូខេនៅពេលដែលចូលទៅក្នុងកម្មwebsite ហ្នឹងពុកម៉ែបងប្អូនទាំងគ្នាអាចយកមកផាសនៅកន្លែងហ្នឹងមកដើម្បីចុះឈ្មោះជាមួយ website ហ្នឹងអូខេហ្នឹងហើយដូចជាខ្ញុំបានបង្រៀនជាមួយ website មុនអញ្ចឹងខ្ញុំបានប្រាប់ហើយជាមួយការចុះឈ្មោះត្រូវមានលេខaccount page នេះតិចដូចជាអសនេះអស P1234រហូតដល់8ហ្នឹងក៏គេឧទាហរណ៍ណាតែលេខ account page យើងគឺមានខុសគ្នាអញ្ចឹងណាអូខេតើឥឡូវចូលទៅកាន់ការចុះឈ្មោះវិញអូខេហ្នឹងហើយខាងលើដូចតែខ្ញុំបានបញ្ជាក់ដដែលអញ្ចឹងគឺឈ្មោះពុកម៉ែបងប្អូនទាំងគ្នាទី2គឺ Gmail ទី3គឺ password ទី4ក៏ password ដែរអញ្ចឹង password ក៏ដូចតែគ្នានឹងអញ្ចឹងអាខាងលើខាងក្រោមវាយ password តែមួយអសតែមួយអូខេហើយនេះគឺលេខ account page លេខ code account page របស់ពុកម៉ែបងប្អូនទាំងគ្នាហើយសុំគ្រីសនៅក្លោននេះហើយបំពេញ captcha របស់គេលេខ6ខ្ទង់ហ្នឹងដែលឃើញលេខ line នេះមិនយកមកដាក់ក្លោននេះអញ្ចឹងហើយចុចក្លោននេះទៅគឺអូខេហើយនៃការចុះឈ្មោះជាមួយ website វិញហ្នឹងអូខេនឹងហើយតើឡើយចូលទៅក្នុង website មួយនឹងទាំងអស់គ្នាជាមួយ website មួយនឹងព្រោះខ្ញុំតែចោះឈ្មោះជាមួយ website មួយនឹងដែរទេអូខេខ្ញុំសូម log in អូខេនៅពេលដែលពុកម៉ែបងប្អូនទាំងគ្នាចោះឈ្មោះហើយគឺ load ឲ្យ save ហើយគឺពុកម៉ែបងប្អូនទាំងគ្នាអាចយក Gmail password ដែលពុកម៉ែបងប្អូនទាំងគ្នាចោះឈ្មោះមួយនឹងយកមកដាក់ cloud នឹងហើយចុចពាក្យខាងនេះម្ដងដើម្បីចូលទៅក្នុង website នឹងបងប្អូនអូខេនៃការចុះឈ្មោះដំបូងគឺគេ free ចំនួន2000
CR សម្រាប់ពុកម៉ែបងប្អូនអ្នកគ្នារកលុយ free ជាមួយនឹង website នឹងអូខេហ្នឹងហើយជាមួយ website នឹងពុកម៉ែបងប្អូនអ្នកគ្នាអាចរក free បានហើយអាចទៅទិញក្រុមចោលសមុទ្រដើម្បីរកលុយឲ្យយើង free អូខេតោះឥឡូវចុច clone ទី2ដើម្បីចូលទៅទិញក្រុមចោលសមុទ្រទាំងអស់គ្នាអូខេនេះនេះគឺជាក្រុមចោលសមុទ្រដែលពុកម៉ែបងប្អូនអ្នកគ្នាតម្រូវឲ្យទិញក្រុមទាំងអស់នោះអូខេឥឡូវលុយយើងមាន20000កាក់ឥឡូវយើងធ្វើម៉េចយើងរកឲ្យវាស្មើ20000ឬក៏ទាបជាង20000ឥឡូវវាមានតែ5000ទេហើយ1000ហើយ100ទេអូខេឥឡូវទិញក្លោនទី3មកដើម្បីរកលុយអូខេឥឡូវខ្ញុំទិញបានមួយហើយអញ្ចឹងខ្ញុំនៅមក1500ទៀតអញ្ចឹងខ្ញុំទិញបាន3ទៀតអញ្ចឹងខ្ញុំទិញក្លោនទី3នឹងទៅអស់ហ្មងទៅទិញបាន4អូខេហ្នឹងហើយឥឡូវទិញបាន3ឯងអូខេអញ្ចឹងនៅមួយទៀតហ្នឹងហើយឥឡូវខ្ញុំធ្វើការទិញអស់ហើយជាមួយ web ជាមួយនឹងលុយ free ជាមួយ website មិញហ្នឹងអូខេហ្នឹងហើយនៅពេលដែលពុកម៉ែបងប្អូនតោះគ្នាទិញអញ្ចឹងហើយនៅក្លោនទី3អញ្ចឹងពុកម៉ែបងប្អូនតោះគ្នាអាចទៅប្រមូលផលជាមួយនឹងwebsite នឹងអូខេនេះគឺយើងតាមប៉ុណ្ណេះទេដែលយើងទិញមិញហើយយើងសូមចុចនៅកន្លែងនេះដើម្បីប្រមូលផលទៅបើសិនជាពុកម៉ែបងប្អូនអ្នកគ្នាមានអាកន្លែងនេះច្រើនណាអូខេនៅពេលដែលចោលសមុទ្រវាប្រមូលបានហើយប្រមូលបានតបសម្បត្តិឡើងនឹងច្រើនហើយពុកម៉ែបងប្អូនអ្នកគ្នាអាចចុចខាងពាក្យខាងក្រោមនឹងដើម្បីប្រមូលយកផលចំណេញពី website មួយនឹងអូខេហើយអាចចុច clone ទី3អូខេនៅ clone ទី3សម្រាប់យើងយកទៅលក់តោសម្បត្តិដែលខាងចៅសមុទ្រនឹងគេរកបានហ្នឹងយើងអាចយកទៅលក់ទៅហើយលុយវានឹងធ្លាក់ចូល clone របស់យើងទាំង2នេះហើយសម្រាប់ខាងលើសម្រាប់ទិញក្រុមចៅសមុទ្រទី2គឺលុយសតរបស់យើងសម្រាប់ដកអូខេហ្នឹងហើយអញ្ចឹងនៅក្លោនមួយជួរនេះពុកម៉ែបងប្អូនទាំងគ្នាក៏អាចរកលុយ free ជាមួយនឹង website មួយនឹងបានដែរអូខេឥឡូវសូមចុចក្លោនទី2អូខេក្លោននេះក្លោនទី2ហើយសូមចុចនៅអាក្លោនសសមួយហ្នឹងអូខេឥឡូវខ្ញុំបាន11ឈ្មោះខ្ញុំនៅខាងលើឡៃនេះគឺវាលោតអូខេអញ្ចឹងយើងអាចទៅប្រមូលវាបានហើយឡៃនេះក្លោននេះក៏យើងអាចនេះបានដែរយើងអាចចុចនៅកន្លែងក្លោននឹងអូខេក្លោននៃខ្ញុំគ្រីសហ្នឹងឥឡូវសូមអូខេឥឡូវខ្ញុំបាន2ហ្នឹងហើយយើងអាចធ្វើការប្រមូលដើម្បីឲ្យឡើងដើម្បីរកលុយ free អូខេហ្នឹងហើយហើយក្លោនមួយនេះហើយក្លោនចុងក្រោយគេសម្រាប់ការដាក់លុយជាមួយ website មួយហ្នឹងអូខេអញ្ចឹងពុកម៉ែបងប្អូនអ្នកគ្នាចង់ដាក់លុយជាមួយ website មួយហ្នឹងក៏បានដែរហើយអាចក្លោនទី1ក៏យើងអាចប្រមូលបានដែរអូខេយើងធ្វើការចុចទៅដើម្បីប្រមូលអូខេខ្ញុំបាន37ឥឡូវកន្លែងនេះខ្ញុំឡើងនេះអូខេ
ឃើញហ្នឹងខ្ញុំឡើងណាយជាមួយការរកលុយជាមួយ website ហ្នឹងគឺងាយស្រួលទេសម្រាប់ពុកម៉ែបងប្អូនអ្នកនេះចង់រកលុយ free ជាមួយនឹង website ហ្នឹងអូខេហ្នឹងហើយបើសិនជាពុកម៉ែបងប្អូនគេថាចូលចិត្តឬក៏ចាប់អារម្មណ៍ចង់រកលុយអីវ៉ាន់អាចចុចខាងក្រោម description របស់ខ្ញុំហ្នឹងហើយខ្ញុំដាក់ link ដើម្បីឲ្យពុកម៉ែបងប្អូនអ្នកនេះចុះឈ្មោះជាមួយ website ហ្នឹងអូខេហ្នឹងហើយខ្ញុំមានតែប៉ុណ្្នឹងទេ complete comment ហើយនឹង subscribe ម្នាក់មួយបើសិនជាមានកំហុសខុសកងអីណាសូមខន្តីអភ័យទោសជាមួយនឹងឆ្នែល KH ផងអូខេហ្នឹងហើយជួបគ្នានៅវីដេអូក្រោយ